ចាំជម្រាបសួរក៏ដូចជាសួស្តីទៅដល់បងប្អូនអតិថិជនទាំងអស់គ្នាថ្ងៃនេះក៏យកមានវីដេអូថ្មីជូនដល់បងប្អូនអតិថិជនទាំងអស់គ្នាទៀតហើយជាមួយនឹងម៉ាស៊ីនមតិមតិដែលមានក្នុងហាងហុកលីមីសុំតបងប្អូនទាំងអស់គ្នាចិត្តស្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងម៉ាស៊ីនមតិមតិទាំងឡាយសមរម្យទាំងឡាយតន់តន់បងប្អូនធ្វើការតំណែងតំណងមកកាន់ហាងហុកលីមីសុំបានបងប្អូនដាក់គ្នាយន្តទៅគឺមានច្រើនដំណ័យច្រើនជម្រើសឲ
ម្លាយឲ្យបងបងជ្រើសរើសតែម្ដងឥឡូវបងបាយរំបងបងមកមើលជាមួយនឹងម៉ាស៊ីនដែលមានលេខកូលេខ226ជាមួយនឹងម៉ាស៊ីនសទ្ធី14សេបងបងតាគ្នាសម្រាប់ឈុតនេះគឺស្អាតមែនតើម្ដងបងបងតាគ្នាចាំម៉ាស៊ីនជាបងបងស្អាតពេញចិត្តអីអាចធ្វើការតាក់ទងមកបានហើយសម្រាប់តម្លៃវិញគឺពិសេសមែនតើម្ដងបងបងតាគ្នាបើសិនជាបងបងចង់ដឹងតម្លៃឲ្យកាន់តែច្បាស់អីបងបងអាចធ្វើការតាក់ទងមកបាននេះគឺយើងឲ្យបងបងមើលរូបរាងនៃម៉ាស៊ីនតែម្ដងម៉ាស៊ីនជាបងមួយចង់បាន K13 អីអាចយកជាមួយនឹងឈុត226នេះបានបងបងគឺតែគឺស្អាតមែនតើហ្មងហើយម៉ាស៊ីនគឺអត់ដល់ដៃរុះរើប៉ះសោទេបងមួយតាគ្នាគឺនៅសំណុំតែម្ដងបងបងនេះគឺយើងចូលជាមួយនឹងម៉ាស៊ីន RT12 ដែលមានលេខកូដលេខ203វិញម្ដងបងមួយតាគ្នាសម្រាប់ម៉ាស៊ីននេះដែរគឺតម្លៃគឺត្រឹមតែ5លានជាងតែប៉ុណ្ណោះបងប្អូនតាគ្នាចុះម៉ាស៊ីនជាបងបងស្កតស្លាញ់វិញចិត្តអីអាចធ្វើការតាក់ទងមកបានបងប្អូនតាគ្នាតម្លៃគឺត្រឹមតែ5លានជាងតែប៉ុណ្ណោះបងបងឥឡូវគឺយើងចូលជាមួយនឹងលេខកូដលេខ314វិញម្ដងបងប្អូនតាគ្នាជាមួយនឹងម៉ាស៊ីន RT114 បងប្អូនតាគ្នាចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងឈុតនេះបងប្អូនអាចធ្វើការតាក់ទងមកបានជាមួយនឹងដៃសេរីខ្ពស់ហើយម៉ាស៊ីន114បងប្អូនតាគ្នានិយាយទៅគឺស្អាតមែនតើម្ដងបងប្អូនតាគ្នាសម្រាប់ម៉ាស៊ីនគឺនៅស្អាតមែនតើបងប្អូនអាចមើលជាក់ស្ដែងនៅក្នុងវីដេអូនេះបាននិយាយទៅគឺយើងថតឈុតឲ្យបងប្អូនមើលតែម្ដងហើយបងគឺស្អាតមែនតើម្ដងបងប្អូនតាគ្នាគឺបង SCI សេរីខ្ពស់តែម្ដងបងបងនេះបងប្អូនអាចមើលបាននិយាយទៅគឺស្អាតមែនតើម្ដងបងប្អូនតាគ្នាឥឡូវគឺយើងចូលជាមួយនឹងម៉ាស៊ីនមួយគ្រឿងទៀតម៉ាស៊ីន RT12 សេតដូចគ្នាដែលមានលេខកូដលេខ213មកមកដល់គ្នានេះក៏ស្អាតមែនតើតែម្ដងមកមកដល់គ្នាជាទៅម៉ាស៊ីនគឺស្ទើរតែស្អាតស្អាតទាំងអស់ហើយតម្លៃតុនតុននេះគ្នាមកមកដល់គ្នាចុះម៉ាស៊ីនជាបងបងស្លាញ់ពេញចិត្តនៅលេខកូដមួយណាបងបងអាចខលសួរឬក៏ឆាតសួរដើម្បីដឹងតម្លៃឲ្យកាន់តែច្បាស់ក៏បានណាមកមកដល់គ្នាដោយម៉ាស៊ីនលេខកូដលេខ213នេះចឹងនិយាយទៅគឺស្អាតមែនតើម្ដងជាមួយនឹងម៉ាស៊ីន RT12 សេបងប្អូនតាគ្នាហើយតម្លៃគឺសមរម្យមែនតើតម្លៃគឺធូរធូរតន់តន់ជួយមកមកអតិថិជនអស់គ្នាតែម្ដងឥឡូវក៏យើងចូលជាមួយនឹងលេខកូដចុងក្រោយគឺលេខកូដ224ជាមួយនឹងម៉ាស៊ីនសទ្ធី14សេដូចគ្នាបងប្អូនតាគ្នាជាទៅម៉ាស៊ីនសទ្ធីគឺនៅស្អាតស្អាតច្រើនបងប្អូនតាគ្នាហើយគឺស្ទើរតែសំណុំទាំងអស់តែម្ដងបងប្អូនតាគ្នាទីតាំងម៉ាស៊ីនគឺនៅសំណុំច្រើនអត់សទ្ធាបងប្អូនអាចនិយាយចាំសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនៅសទ្ធាសំណុំអីអាចមកមើលដល់ទីតាំងហាយយើងផ្ទាល់ក៏បានដែរបងប្អូនអាចនិយាយតែទីតាំងហាយយើងគឺស្ថិតនៅខេត្តបាត់ដំបងតែចិត្តនៅរង្វង់មួយទីរំសាយសក់តែម្ដងបងប្អូនអាចនិយាយចាំម៉ាស៊ីនជាបងប្អូនឆ្លាញ់ពេញចិត្តអីអាចធ្វើការតំណែងមកបានហើយអ្វីដែលពិសេសនោះសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរម៉ាស៊ីនមកទឹកយកម៉ាស៊ីនថ្មីឬក៏ម៉ាស៊ីនមកទឹកយកម៉ាស៊ីនមកទឹកដែលមាននៅក្នុងហាង6មានខ្ញុំផ្ទាល់ក៏បានដែរបងប្អូនតាគ្នាគឺយកមានច្រើនជម្រើសឲ្យបងប្អូនជ្រើសរើសមែនតើបងប្អូនចង់ផ្លាស់ប្ដូរតែម៉ាស៊ីនក៏បានឬក៏បងប្អូនចង់ផ្លាស់ប្ដូរជាឈុតក៏បានដែរបងប្អូនតាគ្នាចឹងអរគុណដល់បងប្អូនតាគ្នាដែលបានជួយគ្រប់គ្រងនៅហាង6មានខ្ញុំជួបគ្នានៅវីដេអូក្រោយអរគុណ